បាទសូមជម្រាបសួរលោកគ្រូទាំងអស់គ្នានិងសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះអញ្ចឹងថ្ងៃនេះគឺខ្ញុំមានលំហាត់ទាក់ទងជាមួយនឹង limit នៃអនុគមន៍បន្តទៅដែរអញ្ចឹងលំហាត់ថ្ងៃនេះគឺបាទខ្ញុំលើកយក4លំហាត់ដូចនៅក្នុងវីដេអូមុនដែរដែលទាក់ទងជាមួយនឹងឫសឬការ៉េឬក៏ឫសគីបឬខាងអសមដែលមានរ៉ាឌីកាល់អញ្ចឹងណាហើយចំពោះ limit ទាំងអស់ហ្នឹងគឺរាងវាគឺមិនកំណត់បាទមិនកំណត់ទាំងអស់ហ្មងបាទរាងវាហ្នឹងគឺរាង0លើ0ហ្នឹងហើយអឺ limit រាងមិនកំណត់អញ្ចឹងយើងនឹងតាមដានទាំងអស់គ្នាថា limit រាងមិនកំណត់0លើ0ហ្នឹងហើយវាមានកសោមរ៉ាឌីកាល់យើងធ្វើម៉េចបាទអញ្ចឹងកាលពីវីដេអូមុនយើងដឹងហើយកាលណាដែលវាមិនឬការ៉េបាទឬការ៉េមិនថានៅភាគយកភាគបែងទេយើងគុណនឹងកសោមឆ្លាស់របស់វាទៅពេលហ្នឹងវានឹងអាចចូល a ការ៉េដល់ b ការ៉េប៉ុន្តែកាលនេះគឺនេះក្នុងវីដេអូមុនគឺយើងរៀននៅពេលពួកនេះបាទប៉ុន្តែនៅក្នុងវីដេអូហ្នឹងគឺយើងឃើញថាវាមានថ្មីមួយចំណុចថ្មីគឺឫសគីបបាទគេហៅឫសទី3អឺឫសទី3ឬក៏ឫសគីបនឹងឯងយើងរបៀបក្នុងការធ្វើគឺយើងលេងគុណថែមនឹងកសោមឆ្លាស់ហើយយើងគុណថែមនឹងកសោមបំពេញបាទកសោមបំពេញហ្នឹងគឺនេះវាចូលអា3ក្រុមនេះបាទអញ្ចឹងបើសិនបើទីហោថាយើងមានអឺឫសបាទទីហោថាយើងមានឫសទី3នៃ A អញ្ចឹងទៅបាទទីថានេះយើងមានបាទទីថាយើងមានឫសទី3នៃ A ណាអឺបាទឫសទី3នៃ A ដល់ឫសទី3នៃ B អញ្ចឹងទៅអញ្ចឹងកត្តាដែលយើងត្រូវគុណថែមគឺឫសទី3នៃ A ការ៉េបូកឫសទី3នៃ A គុណឫសទី3នៃ B បូកឫសទី3នៃបាទ B ការ៉េអញ្ចឹងអាហ្នឹងគឺជាកន្សោមបំពេញដែលយើងត្រូវការគុណថែមហើយការសម្គាល់គឺសម្គាល់បានចេះបើសិនជាយើងមានអាមុខដកបាទខាងក្រោយនេះគឺផ្ទុយពីដកអញ្ចឹងអីគេអញ្ចឹងបាទបូកអញ្ចឹងហ្នឹងហើយបើសិនជាខាងមុខបូកខាងក្រោយផ្ទុយពីបូកគឺគេដកអញ្ចឹងទៅដែលអាតួនេះគឺបូកចំណិចអញ្ចឹងវាអត់បញ្ហាអញ្ចឹងសំខាន់គឺយើងត្រូវប្រយ័ត្នអាមុខនឹងតិចតួចបាទឥឡូវយើងដឹងកំណត់ក្នុងការធ្វើឲ្យកសោមដែលមានឫសទី3យើងត្រូវគុណនឹងកសោមបំពេញបាទហើយខ្ញុំបញ្ជាក់ដែរកសោមបំពេញនេះគឺយើងនិយាយសំដៅទៅលើចាប់ពីឫសទី3ឡើងទៅវាអាចឫសទី3បាទឫសទី3វាអាចសំទោសអឺឫសទី3អឺបាទបាទឫសទី3ហ្នឹងហើយឫសទី3ឡើងទៅអញ្ចឹងឫសទី3ឫសទី4បន្តហែទៅហ្នឹងហើយយើងសេទូទៅគឺឫសទី n អញ្ចឹងណាបើឫសទី n អញ្ចឹងវាបន្តទៅដឹងឈប់ធ្វើម៉ាននេះអញ្ចឹងពី3ឡើងទៅគឺយើងប្រើកន្សោមបំពេញហើយយើងឲ្យឈ្មោះវាកន្សោមបំពេញបាទហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលយូរចាប់ដើមជាមួយលំហាត់ទាំងអស់គ្នាអញ្ចឹងក្នុងការកណី limit ជំហានដំបូងក្នុងការធ្វើគឺត្រូវជំនួសមើលរាងវាសិនបាទតើវាចូលរាងមិនណាកំណត់ឬក៏មិនកំណត់បើសិនជាកំណត់យើងក្រចុះចូលចប់ហើយប៉ុន្តែបើសិនជាមិនកំណត់ទេយើងត្រូវបាទកណនាទៅតាមវិធាននៃរាងនីមួយៗទីយើងទៅធ្វើបែបម៉េចអញ្ចឹងណាអញ្ចឹងឥឡូវជួសចូលជាក់ស្ដែងលំហាត់ទី1បាទក្នុងកក្នុងកហ្នឹងយើងជួសប្រហែលជួស4ចូលក្នុងជួស64ចូលនឹង x ទៅបាទ64ចូលនឹង x អញ្ចឹងនេះម៉ាត់កនេះអញ្ចឹងខ្ញុំផ្សេងក្រៅអញ្ចឹងឫសការ៉េនៃ x ជួសដល់6 64ដក8ចែកហ្នឹងបាទឫសទី3នេះ64ដកជាមួយ4អញ្ចឹងហ៎អញ្ចឹង64ឫសនៃការ៉េឬការ៉េ64បាន8 8ដល់8បាទខាងក្រោមនេះគឺ4ដកដក4អញ្ចឹង8ដល់8ប៉ុន្មាន0បាទក្រោមគឺ0បាទអញ្ចឹងថារាងគឺ0ទៅ0អញ្ចឹងដឹងរាងមកហើយបាទអញ្ចឹង0ទៅ0វិធីនៃការធ្វើឬការ៉េអញ្ចឹងយើងមិនបាច់យើងអត់មានបែកអីឆៅឆាការទេគឺយើងត្រូវការបាទអឺយើងត្រូវការគុណនឹងកសោមឆ្លាស់ឬក៏កសោមពេញជាមុនសិនអញ្ចឹងយើងឃើញថាបាទភាគយករបស់យើងគឺឫសការ៉េអញ្ចឹងគុណនឹងកសោមគេកសោមឆ្លាស់អញ្ចឹងអញ្ចឹងកសោមឆ្លាស់វាគឺនេះមួយនេះអញ្ចឹងបើសិនគុណលើនឹងប៉ុណ្ណឹងក៏គុណនឹងប៉ុណ្ណឹងដែរបាទអញ្ចឹងអាពីរតួខាងលើនេះវាបានប៉ុណ្នេះវាបានមកបាទប៉ុណ្នេះហ្នឹងហើយអញ្ចឹងបានមកប៉ុណ្ណឹងហើយអឺយើងចាប់ដើមគុណបន្ថែមទៀតដោយសារតែខាងភាគបែងនេះគឺយើងមានឫសទី3អញ្ចឹងគុណនឹងកសោមមួយណាអញ្ចឹងបាទកសោមបំពេញអញ្ចឹងគុណនឹងប៉ុណ្នេះបាទខាងក្រោមគុណប៉ុណ្ណឹងប៉ុណ្ណឹងខាងលើគុណនឹងប៉ុណ្ណឹងដែរហ្នឹងហើយបាទអញ្ចឹងគឺយើង បានយល់ហើយអញ្ចឹងបន្តទៀតអញ្ចឹងកន្លែងនេះកន្លែងតួនេះយើងឃើញថាម្ដុំនេះវាមានរឹសការ៉េនៃ x ការ៉េបាទដក4អញ្ចឹង a ការ៉េជាមួយ x យើងបានរៀនហើយគឺយើងស្រួលទៅសល់ x ដែរបាទហើយអឺអាប៉ុណ្នេះនេះអាពីរកតានេះវាចូលរងមុនយើងយើងចូលគេអញ្ចឹង a ដក b a ការ៉េបាទបូក a b បូក b ការ៉េហ្នឹងអញ្ចឹងយើងបាន a គីបដក b គីបបាទអញ្ចឹងកន្លែងហ្នឹងមានន័យម៉េចមានន័យថា a យើងគឺរឹសទី3នៃ x ត្រូវអញ្ចឹងគីបដកប៉ុន្មាន4គីបរឹសទី3នៃ x គីបគីបជាមួយនឹងបាទសន្ទុះរ៉ាឌីកាល់3ជាមួយនឹងស្វ័យគុណរបស់ x ហ្នឹងគឺដូចគ្នាយើងសម្រួលចោលបានយើងសល់ x មក4គីបបានបាទ64មកអញ្ចឹង4គុណ4 3ដងដូចគ្នា3ដងហ្នឹងបាន64ហើយបាទតោះអញ្ចឹងយើងបានប៉ុណ្នេះមកហើយអញ្ចឹងយើងមានកតារួមយើងគឺ x ដក4ការរួមគ្នាអញ្ចឹងយើងធ្វើម៉េចអញ្ចឹងសម្រួលចោលតែជាងសម្រួលវាចោលមកបាទសម្រួលនឹងចោលអញ្ចឹងបាទស្រួលចោលទៅគឺហ្នឹងហើយវាអស់ហើយនៅសល់កតានៅសល់មួយនេះអញ្ចឹងយើងចំនួនតម្លៃ64ចូលគ្រប់តួទៅយើងបាននេះមកហើយបាទហ្នឹងហើយអញ្ចឹងយើងចំនួនវាចូលមកប៉ុណ្ណឹងតែលេខពិបាកកាលនេះបន្តិចអញ្ចឹងខ្ញុំធ្វើការបំលែងណាបាទដូចរឹសទី3នៃ64ការ៉េអញ្ចឹងរឹសទី3យើងត្រូវបំលែងខាងក្នុងទៅស្វ័យគុណ3អញ្ចឹងត្រឡប់វាវិញអញ្ចឹងយើងបានបាទប៉ុណ្នេះមកបាទសង្ឃឹមតតន់ណាហ្នឹងហើយអញ្ចឹងយើងសរសេរបំលែងបែបហ្នឹងមកយើងបញ្ចេញពីរ៉ាឌីកាល់មកអញ្ចឹងខាងមុខនេះបាន16បាទ16 16អញ្ចឹងយើងបូកបាន48ចែក16អញ្ចឹងចែកលេខទៅគឺយើងបាន3បាទអញ្ចឹងលំហាត់ក្នុងកយើងប៉ុណ្ណឹងស្រួលទេបាទវាមិនស្រួលពេកទេវាអាចថាចូលកម្រិតមធ្យមដែរបាទប៉ុន្តែมันបាក់ម៉ានពេកដែលយើងមើលយើងកាត់បដាបដាទៅគឺខ្ញុំគិតថាយើងអាចយល់បានในរឿងហ្នឹងបាទហ្នឹងហើយតើលើចូលក្នុងខរបស់យើងគឺក្នុងខរបស់យើងគឺរឹសការ៉េសុទ្ធសាធបាទខាងលើគឺរឹសការ៉េខាងក្រោមក៏រឹសការ៉េអញ្ចឹងរឹសការ៉េគុណនឹងកសោមគេអញ្ចឹងគុណនឹងកសោមឆ្លាស់បាទឆ្លាស់គឺឆ្លាស់បើសិនវាដកគុណឲ្យបូកបើសិនបូកគុណដកមកអញ្ចឹងឯខាងលើវាខ្វះគេខ្វះបូកគុណបូកមកតែខាងក្រោមត្រូវការគុណដែរខាងក្រោមវាខ្វះគេអញ្ចឹងខាងក្រោមវាខ្វះបូកអញ្ចឹងខាងលើក៏គុណថែមប៉ុណ្្នឹងដែរហ្នឹងហើយអញ្ចឹងអាខាងនេះវាចូលរួមមុនបាទអាពីរនេះគឺ a ដក b កតាបូក b អញ្ចឹងយើងបានទៅជា a ការ៉េដក b ការ៉េណាអញ្ចឹងយើងខាងមុខបាន x ការ៉េដក x ដក2អញ្ចឹងទៅខាងក្រោម a ការ៉េយើងគឺ 4x បូក1ដក b ការ៉េគឺ9បាទហ្នឹងអញ្ចឹងយើងបានប្រឹងមកបាទតែអានេះគោលបំណងយើងវាជាពុធាដូចការ៉េទី2យើងត្រូវបែកវាទៅជាផលគុណកតាមកដើម្បីកតាគេអញ្ចឹងឲ្យបានកតា x ដក2ជាកតានេះអានេះអាមួយនេះបាទឲ្យបានកតានេះជាកតាមកអញ្ចឹងយើងអាចសម្រួលវាបានហើយបាទណាចឹងនឹងបែកបាទបានប៉ុណ្នេះបាទបន្តទៀតហើយស៊ីសងលេងក្រុមទៅគឺយើងបាននឹងបានព្រិញមកនេះយើងបានព្រិញមកបាទអញ្ចឹងយើងចាប់4ជាកតាមកដើម្បីមានកតា x ដក2លើក្រោមក្នុងក្នុងការសម្រួលយើងបាទអញ្ចឹងយើងសម្រួលកតានឹងចោលទៅ x ដក2ចោលនៅសល់ប៉ុណ្នេះបាទប៉ុណ្្នឹងហើយរៀងវារៀងកំណត់ធម្មតាហើយកំណត់ធម្មតាយើងជួសលេខចូលទៅឃើញចម្លើយបាទជួសលេខចូលជួស2ចូលគ្រប់តួទៅបាទដូចនេះខ្ញុំបានធ្វើនេះហ្នឹងហើយអញ្ចឹងកណិលេខមកបាន3គុណនឹង6បាទចែកនឹង4គុណ4អញ្ចឹងបានអប៉ុណ្ណឹងបាទហ្នឹងហើយកណិលេខហ្នឹងណាបាទតោះឥឡូវយើងបានពីរលំហាត់ហើយកុំឲ្យខាត់ពេលយូរបន្តទៀតហ្នឹងហើយកុំឲ្យដោយសារនីតិកាន់តែយូរទៅយូរទៅអីបាទចូលមកក្នុងគោរបស់យើងអឺបាទហើយក្នុងគោរបស់យើងគឺសង្កេតមើលមួយផ្លែតគឺដំបូងជួសមើលរៀងសិនបាទយិតភ្លេចអញ្ចឹងយើងចំណុះចូលជួស0ចូលគ្រប់តួដែលមាន x បាទអញ្ចឹង1ដករឹសទី3នៃ1ដក x យើងគឺប៉ុន្មាន0ចែកនឹងបាទ x យើងគឺជួសដល់នេះជួសដល់0មកអញ្ចឹងយើងបាន1ដក1ចែកនឹង0អញ្ចឹងបានប៉ុន្មាន0ដល់0បាទ0ដល់0ត្រូវរៀងហ្នឹងអញ្ចឹងគុណហ្នឹងកសោបំពេញបើយើងឃើញវាដកគ្នាអញ្ចឹងអាខាងមុខនេះគឺត្រូវបូកបាទ a ការ៉េបូក ab បូក b ការ៉េបើសិនខាងលើគុណប៉ុណ្ណឹងក៏គុណប៉ុណ្ណឹងដែរបាទអញ្ចឹងវាចូលរួមមុន a គីបបាទដកហ្នឹង b គីបហ្នឹងហើយ ចូលរូបមន្តហ្នឹងអញ្ចឹងគឺយើងប្រើតាមហ្នឹងមកបាទអញ្ចឹងយើងបានប៉ុណ្នេះហ្នឹងបានប៉ុណ្ណឹងហើយកតាដែលមូលហេតុដែលយើងដាក់វងកញ្ចក់ដោយសារតែវា2តួឲ្យតែ2តួឡើងទៅយើងត្រូវដាក់វងកញ្ចក់បង្កាយនេះពីព្រោះយើងយកសញ្ញាដកកូនចូលវាត្រូវផ្លាស់ប្ដូរសញ្ញាអញ្ចឹងណាបើសិនដាក់វងកញ្ចក់ទេគឺលំហាត់ហ្នឹងគឺខុសហើយបាទហ្នឹងហើយបាទអញ្ចឹងគឺយើងបានប្រឹងមកហើយអឺបាទស៊ីសងលេខនេះទៅគឺយើងបានប៉ុណ្នេះអញ្ចឹងយើងមាន x លើក្រោមហើយ x ហ្នឹងគឺជាកតាដែលយើងចង់សម្រួលតែសម្រួលកតា x ចោលទៅយើងនៅសល់កតាដែលជាកតាកំណត់ហើយហ្នឹងហើយឬក៏វាចូលជា limit កំណត់ធម្មតាអញ្ចឹងយើងចំណូល0ចូលគ្រប់តួទៅគឺយើងបានបាទមកនេះឃើញទេតោះណាបាទអញ្ចឹងយើងកណនីលេខទៅបាន1លើ3ហ្នឹងអូខេចាប់ហើយអញ្ចឹងយើងបានយល់ខ្លះហើយពីកសោបំពេញនៅខាងលើណាបាទឥឡូវយើងចូលលំហាត់ខនេះលំហាត់ខហ្នឹងគំរូស្តៀងជាមួយនឹងលំហាត់គោដែរហ្នឹងហើយអញ្ចឹងមើលឬគីបឲ្យវាដកគ្នាអញ្ចឹងកូនថែមនឹងកសោមគេបាទបំពេញដែលខាងតួនេះគឺបូកអញ្ចឹងទៅហ្នឹងហើយឥឡូវយើងមានដកគ្នាឬក៏បើយើងធៀបទៅអានេះ A បាទតួមួយនេះគឺអីគេតួមួយនេះគឺដូចជាតួ B អញ្ចឹងហ្នឹងហើយអញ្ចឹងបើសិនដូចគ្នាអញ្ចឹងយើងគុណថែមមក A ការ៉េបាទ A ការ៉េបូក AB បូក B B ការ៉េខាងក្រោមឥឡូវគុណប៉ុណ្ណឹងក្រោមក៏គុណនឹងប៉ុណ្ណឹងដែរហ្នឹងហើយអញ្ចឹងខ្ញុំមួយណាបាទដើម្បីកុំឲ្យលឿនពេកខ្លាចគីឡូគ្នាយើងអត់តាន់បាទជាងបានព្រីសមកយើងដកមក1ដក1បាន mx ជាងនៅសល់ប៉ុណ្ណេះបាទសល់ប៉ុណ្ណឹងអញ្ចឹងយើងមាន x ដូចគ្នាលើក្រោមយើងសម្រួលវាចោលមកយើងបានសល់ m ខាងក្រោមក៏នៅសល់បាទប៉ុណ្ណេះហ្នឹងហើយអញ្ចឹងវាជា limit កំណត់អញ្ចឹងយើងជំនួសតម្លៃ0ចូលក្នុងគ្រប់តួដែលមាន x មកបាទណា x ខ្លះនេះ x អានេះក៏មាន x ដែរអញ្ចឹងចុះ0ចូលមកបាទហ្នឹងអញ្ចឹងយើងកណិលេខមកហាត់យើងមើលលេខរបស់យើងមើលទៅមួយរៀងស្មុកប៉ុន្តែវាអត់ស្មុកប៉ុន្មានទេវាអត់សូវស្មុគស្មាញប៉ុន្មានទេយើងជួសចូលស្ដាយមកបាទអញ្ចឹងកន្លែងនេះបាទយើងមើលអានេះកន្លែងចង់ផ្ដោតលើបន្តនេះយើងឃើញថាឫសទី3នេះមែន1បូក m គុណ0ទៅអញ្ចឹង m គុណ0បាន0មួយចំនួនគុណ0 0 0ទាំងអស់មកហើយវាលើកជាការ៉េអញ្ចឹងយើងសល់តែប៉ុណ្្នឹងហ្នឹងឯងអញ្ចឹងអានេះយើងបានមែន1អញ្ចឹងទៅអញ្ចឹងឫសទី3នេះ1ចេញមក1ជានិច្ចបាទអញ្ចឹងបាទបាន1 1 1 3ដងអញ្ចឹងយើងបាន1លើ3អូខេខាងលើគឺសល់ m អញ្ចឹងគឺ m ចែក3ហ្នឹងហើយអញ្ចឹងអស់លំហាត់ហើយហ្នឹងហើយប៉ុន្តែដើម្បីគ្នាកាន់តែច្បាស់តទៅជាមួយនឹង limit ប្រភេទគំរូបែបហ្នឹងគឺវាមានឫសការ៉េមានឫសគីបអញ្ចឹងទៅគ្នាយើងអាចអនុវត្តលំហាត់បន្ថែមដែលនៅក្នុង homework ដែលខ្ញុំបានដាក់ជូននេះអញ្ចឹងយើងមានអាទី1គឺឫសការ៉េអញ្ចឹងគុណថែមនឹងឫសគេកសោមឆ្លាស់ឬក៏កសោមពេញបាទខឬគីបក៏នឹងកសោមឆ្លាស់ឬក៏កសោមពេញអញ្ចឹងទៅហ្នឹងហើយអញ្ចឹងគ្នាយើងអនុវត្តបន្ថែមទៀតដើម្បីកាន់តែច្បាស់តទៅជាមួយ limit ប្រភេទអញ្ចឹងហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូដែលខ្ញុំបានធ្វើឡើងនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណច្រើន។